ចំណុចមួយដែលគួរបន្ថែមទៅលើការការពារកុំឲ្យយើងកើតជំងឺទឹកនោមផ្អែមប្រភេទទី1ក៏ដោយប្រភេទទី2ក៏ដោយហ្នឹងគឺយើងត្រូវសម្លឹងមើលឲ្យច្បាស់អំពីវីតាមីន D តាមធម្មតាវីតាមីន D3 វាជាអរម៉ូនដែលអរម៉ូននោះត្រូវទ្រង់រាងកាយរបស់យើងហ្នឹងទាំងផ្នែកទន់ទាំងផ្នែករឹងឲ្យយើងហ្នឹងមានកម្លាំងមានប្រាជ្ញាវាងវៃមានស្មារតីរឹងប៉ឹងហើយឲ្យរាងកាយរបស់យើងហ្នឹងមិនពុកមិនរលាកបើសិនជាខ្វះវីតាមីន D3 វាមានការរលាកពេញខ្លួនហើយគ្រប់ការរលាកទាំងអស់អាចបង្កទៅជាជំងឺរ៉ាំរ៉ៃបានឧទាហរណ៍ថារលាកសរសៃឈាមរ៉ាំរ៉ៃវាអាចនឹងកើតទៅជាជំងឺកាំងបេះដូងនៅថ្ងៃក្រោយរលាកសរសៃឈាមខួរក្បាលរ៉ាំរ៉ៃអាចនឹងកើតទៅជាជំងឺខួរក្បាលទៅថ្ងៃក្រោយដូចជា stroke ខួរក្បាលជាដើមឲ្យតែមានការរលាករ៉ាំរ៉ៃកុំថាកើតទឹកនោមផ្អែមកើតមហារីកក៏កើតដែរកុំថាដល់ទៅពុកឆ្អឹងពុកទាំងខួរក្បាលទៀតក៏ពុកដែរអ្នកខ្លះពុកខួរក្បាលមុនពុកឆ្អឹងអ្នកខ្លះពុកឆ្អឹងមុនពុកខួរក្បាលហើយអ្វីដែលជាសញ្ញាសំខាន់ជាងគេនឹងគឺពុកធ្មេញពុកតាំងពីក្មេងជាង10ឆ្នាំទៅមើលមានធ្មេញរលួយអស់ពី3បាត់វីតាមីន D3 គេតែងហៅវាថាជាវីតាមីនកម្ដៅថ្ងៃភាគច្រើនគឺយើងបាននៅពេលព្រលឹមតាំងពីព្រះអាទិត្យរះរហូតដល់ម្ដងម៉ោង8កន្លះ9មានន័យថាឲ្យគ្រប់ទិសគ្រប់ជ្រុងគ្រប់ទីតាំងនៃស្បែកទាំងអស់ចាប់ពន្លឺព្រះអាទិត្យបានទាំងអស់ពន្លឺព្រះអាទិត្យហ្នឹងយើងមានសារធាតុបាច់ពន្លឺគេហៅ UV បាច់ពន្លឺ UV ហ្នឹងវាបានបំបែកជាតិកូឡេស្តេរ៉ុលគឺជាខ្លាញ់ដែលនៅក្រោមស្បែកយើងហ្នឹងឲ្យទៅជាវីតាមីន D1បន្ទាប់មកទៀតយើងអាចយកទៅក្នុងថ្លើមផលិតទៅជាវីតាមីន D2 និង D3 ហើយបន្ទាប់ទៀតចេញពីថ្លើមចូលតម្រងនោមផលិត D2 និង D3 ដែរភាគច្រើនផលិត D3 ក្នុងតម្រងនោមហើយផលិត D2 ក្នុងថ្លើមតែថ្លើមអាចផលិត D3 បានខ្លះចឹងទី1ត្រូវឲ្យស្បែកនឹងមានសុខភាពល្អដែរបើមិនជាស្បែកនឹងយើងលាបលេការពារកម្ដៅថ្ងៃកាំរស្មី UV នឹងវាអត់បានឆ្លងកាត់ស្បែកទៅបំលែងអាកូឡេស្តេរ៉ុលនៅក្រោមស្បែកនឹងឲ្យទៅជាវីតាមីន D ទេហើយមួយទៀតស្បែកអ្នកខ្លះហ្នឹងគាត់អត់បានលាបលេមែនប៉ុន្តែគាត់មានជាតិពុលច្រើនពេកចាក់ចោលតាមលាមកនិងចាក់ចោលតាមទឹកនោមមិនអស់គឺវាទៅកកនៅក្រោមស្បែកអញ្ចឹងម្ដងទៀតគឺយើងត្រូវការស្បែកថ្លើមនិងតម្រងនោមដើម្បីផលិតវីតាមីន D ពី D1 រហូតដល់ D3 គឺវាជាខ្សែសង្វាក់ផលិតកម្មមួយទៀតយើងត្រូវការឲ្យយើងមានកូឡេស្តេរ៉ុលល្អបើយើងមិនមានកូឡេស្តេរ៉ុលល្អទេគឺយើងក៏មិនអាចផលិត D3 បានដែរទោះជាយើងខំប្រឹងអាំងថ្ងៃច្រើនប៉ុណ្ណាយូរប៉ុណ្ណាទៀងទាត់ប៉ុណ្ណាក៏ដោយតាមធម្មតាវីតាមីន D3 ដើម្បីការពារមនុស្សបានកុំឲ្យយើងរលាកសឹករិចរិលហើយទ្រុឌទ្រោមហើយកើតជំងឺរ៉ាំរ៉ៃអ្វីមួយនោះគឺយើងត្រូវការវាម្ដុំ45ទៅ50ឬមួយក៏65បានយើងអាចគ្រប់គ្រងខ្លួនយើងបានបើសិនជាយើងឆែកទៅឃើញត្រឹមតែ10ជាង20ជាងក្រោម30គឺមានន័យថាយើងខ្វះវាហើយនៅស្រុកយើងគេអត់មានទម្លាប់ដាក់វីតាមីន D3 ឲ្យកូនឲ្យចៅនិងឲ្យមនុស្សចាស់ៗហើយនឹងខ្លួនឯងដែលនៅក្មេងហើយមិនដែលប៉ះកម្ដៅថ្ងៃអ្នកខ្លះគាត់ធ្វើការនៅក្នុងផ្ទះអ្នកខ្លះចេញពីផ្ទះមកអត់ប៉ះកម្ដៅថ្ងៃរហូតដល់យប់ថ្ងៃលិចបាត់បានគាត់ចេញពីធ្វើការហ្នឹងជាក់ស្ដែងដូចជាខ្ញុំអញ្ចឹងមានពេលខ្លះខ្ញុំបានប៉ះកម្ដៅថ្ងៃដែរតែវាមិនគ្រប់គ្រាន់ធ្វើឲ្យខ្ញុំផលិត D3 បានគ្រប់ចំនួនទេអញ្ចឹងយើងត្រូវតែញ៉ាំបន្ថែមឬក៏ចាក់បន្ថែមយូរម្ដងហើយដើម្បីបានវីតាមីន D3 គ្រប់គ្រាន់គឺមិនមែនដាក់ម្ដង 2000 unit អីអញ្ចឹង500 unit អីអញ្ចឹងសង្ឃឹមថាឲ្យគ្រប់វាមិនគ្រប់ទេបើថ្នាំចាក់វិញគេដាក់វាដល់ទៅ300,000 unit ថ្នាំលេបនៅពេលដែលយើងខ្វះច្រើនគឺលេបមួយពេលហ្នឹង50,000 unit តែម្ដងតែមួយឆ្នាំហ្នឹងយើងអាចលេបតែ15គ្រាប់អីក៏យើងអាចប្រើប្រាស់គ្រប់ដែរពីព្រោះវីតាមីនហ្នឹងវាយកទៅទុកនៅក្នុងថ្លើមឃ្លាំងដែលស្តុកវីតាមីនហ្នឹងគឺនៅក្នុងថ្លើមហើយវាបញ្ចេញប្រើម្ដងបន្តិចពេលខូចវាយកទៅចាក់ចោលហើយវាយកថ្មីទៅប្រើវីតាមីន D3 ហ្នឹងគឺវាត្រូវទ្រង់ជីវិតយើងកុំឲ្យឈឺហើយកុំឲ្យអាយុខ្លីវាជាផ្នែកមួយដ៏សំខាន់នៅក្នុងការទ្រទ្រង់រាងកាយមនុស្សដែលយើងមិនអាចអត់វាបានទេនៅពេលដែលអត់វាក្រៅពីប៉ះពាល់ទៅលើរាងកាយគឺប៉ះពាល់ទៅលើប្រាជ្ញានិងស្មារតីដែរក្មេងតូចជាទូទៅគេមានថ្នាំវីតាមីន D3 ដំណក់បន្តឲ្យវានឹងមិនលើសទេបើលើសវានឹងយកទៅទុកនៅក្នុងថ្លើមរបស់វាហើយជាទូទៅពេលដែលយើងដាក់ដើម្បីកុំឲ្យថាវាមិនលើសហ្នឹងគឺយើងដឹងហើយថា1គីឡូក្រាមត្រូវដាក់ប៉ុន្មាន unit អញ្ចឹងគេវល់វាមកដំណក់ហ្នឹងដំណក់ខ្លះវាអាច2000 unit ដំណក់ខ្លះ500 unit ទៅតាមក្រុមហ៊ុនទៅតាមទំហំដបហើយបើដូចខ្ញុំបន្តឲ្យកូនខ្ញុំ2000 unit ក្នុងមួយអាទិត្យហ្នឹងវានៅទូចជាកូនង៉ែតតែមួយដំណក់ចូលក្នុងមាត់ទៅគាត់អត់បានខ្ជាក់ចេញទេគឺវាចូលហើយជ្រាបទៅតែម្ដងវីតាមីនខ្លះវាងាយជ្រាបវីតាមីនខ្លះជ្រាបបានតិច
អាស្រ័យទៅលើរបៀបដែលគេផលិតបើគេដាក់ liposomal វីតាមីន D3 ហ្នឹងគឺវាជ្រាបបានស្ទើរតែ 100% ហើយបើយើងដាក់វាចូលទៅក្នុងក្របជ័រទុយទុយតុនតុនហ្នឹងក៏មិនងាយជ្រាបដែរជាពិសេសមិនជ្រាបហ្នឹងគឺមនុស្សខ្វះអាស៊ីតនៅក្នុងពោះវៀនអាស៊ីតរំលាយអាហារគឺវាអត់ជ្រាបហើយអ្នកខ្លះគេយកវាទៅដាក់ជាមួយនឹងជាតិកាល់ស្យូមគ្រាប់ស្ងួតចាស់វីតាមីន D3 តើតើមានខ្លាញ់ហើយបើខ្លាញ់ហ្នឹងវាជាប្រភេទ liposomal វាដឹកជញ្ជូនបានល្អជាងគឺដឹកជញ្ជូនរហូតទៅដល់ក្នុងកោសិកាខួរក្បាលកោសិកាឆ្អឹងឬកោសិកាសាច់ដុំតែម្ដងហើយសូម្បីតែថ្នាំចាក់ក៏គេដាក់វាទៅក្នុងប្រេងដែរអញ្ចឹងបានពេលចាក់ម្ដងទី1បើសិនជាយើងប្រើមកជុលមិនត្រូវបាញ់មិនទៅហើយទី2បើបាញ់ទៅហើយឈឺអត់បានការនៅឈឺកាពះគូតនៅហ្នឹងធម្មតាຂະຫນាតមកជុលហ្នឹងគឺត្រូវដាក់លេខ 21G ហើយ1អ៊ីងកាឡាបានអាចនឹងចាក់វីតាមីន D3 ហ្នឹងទៅដល់កន្លែងដែលយើងប្រើប្រាស់បានវាមិនឈឺហើយវាមិនខូចគុណភាពហើយបើវាជាថ្នាំគ្រាប់ដែលគេដាក់វាជា capsule ហ្នឹងគឺជាទូទៅឲ្យវាជ្រាបបានល្អហ្នឹងគឺយើងញ៉ាំជាមួយស៊ុបដែលមានខ្លាញ់ខ្លះឧទាហរណ៍ថាស៊ុបមាន់ស៊ុបគោអីចឹងវាមានខ្លាញ់ចំហុយសាច់មាន់ចំហុយសាច់គោស្ងោរជ្រក់អីចឹងវាមានខ្លាញ់ទៅតិចចឹងប៉ុណ្ណឹងល្មមដើម្បីឲ្យវីតាមីន D3 ហ្នឹងជ្រាបបានហើយតាមធម្មតាវីតាមីន D3 បើយើងឲ្យគាត់លេបក៏ដោយដើម្បីឲ្យវាធ្វើការបានវាត្រូវការវីតាមីន K K1 K2 វាត្រូវការវីតាមីន E វីតាមីន A ទៀតអញ្ចឹង A D E K 3ហ្នឹងត្រូវឲ្យវាទៅជាមួយគ្នាអាហ្នឹងបានមកក្រុមល្អហ្មងដូចក្រុមបាល់ទាត់បើយើងឲ្យវាទៅម្នាក់ឯងអាហ្នឹងតតែមានពេលណាមួយផ្សេងទៀតយើងញ៉ាំវីតាមីនផ្សេងគ្នាទៅតែមានវីតាមីនខ្លះខ្ញុំទិញប្រើហ្នឹងគឺវាមានគ្រប់មុខនៅក្នុងកន្លែងតែមួយហ្មងគេហៅD3 complex